ដល់9ម្សិលមិញហ្នឹងម្សិលមិញគេឲ្យហិមតាន់រួមដល់ពេលនេះអត់តាន់ដឹងថាឈើហ្នឹងប្រមាណទេប៉ុន្តែជាការសន្និដ្ឋានសមត្ថកិច្ចនេះនៅក្នុងស៊ីតេនប្រេងដែលមានផ្ទុកប្រមាណជាង 20,000 ទេដឹកច្រើនហ្នឹងអញ្ចឹងមកយូរហើយមកហើយនៅថ្ងៃម្សិលមិញលោកក៏បានចាត់ឲ្យកម្លាំងខររថយន្តស៊ីតេនមកគ្រឿងហ្នឹងដើម្បីសួរនាំជាក្រុងលងវែងអញ្ចឹងទេរថយន្តស៊ីតេនខ្នាតធំនេះមិនឈប់ទេរត់តែមកកើតល្បឿនដំបូងទៀតដឹងខ្លួនបាទហើយភ្លាមៗនោះក៏សមត្ថកិច្ចសហការគ្នាពីច្រកមួយច្រកមួយស្កាត់គ្រប់ កន្លែងគោដៅផ្សេងៗហ្នឹងរហូតស្ទាក់នៅមកគោដៅខាងមុខរថយន្តស៊ីតេនបានត្រឡប់ថយក្រោយហើយវិញបដូរទិសទៅកាន់ស្រុកបន្ទាយអំពិលស្រុកបន្ទាយអំពិលកម្លាំងសមត្ថកិច្ចក៏បានស្ទាក់ចាប់បន្តទៀតលុះដល់ចំណុចភូមិថ្នោតក្រុងសំរោងអ្នកបើកបរពីអ្នកក្នុងរថយន្តសងសាយហ្នឹងក៏បានឈប់រត់ដាក់មេប្រយុយបាត់ទៅបាទហើយចំណែកជឿទាំងអស់នោះគឺត្រូវបានសមត្ថកិច្ចរើហើយក៏មិនទាន់ដឹងថាវាស់វែងប្រមាណរហូតមកដល់នេះដែរ
à chưa nó ở mót đôi chìa prey nắng dương đang chập thầm ấy chứ lấy nó vì còn là vô lan đặt prey thì tên prey tôi nhóc chơi cho nó vừa dương nó vừa một tòi tầm miên kịp bằng hai bò tầm miên máu bằng dương đang đậu à đang đặt chơi mà đặt prey như bọn mà tất cả chà prey à ok à lấy cho đo rương môi tiết bẹp bòn tầm nâng cao